ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាង239ពណ៌សំណាងពណ៌ប្រផេះលោកអ្នក comment លេខ239លោកអ្នក share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ239លេខ239គឺជាលេខនាំលៀបសំណាងណា comment ហើយ share ផងលោកអ្នកដែលកើតនៅឆ្នាំថោះលោកអ្នកពាក់អាវពណ៌ប្រផេះណានៅថ្ងៃស្អែកលោកអ្នកនឹងមានលៀបមានសំណាងលោកអ្នកកើតនៅឆ្នាំថោះទាំងអស់បាទរាសីប្រចាំខែមិនិនាបាទរាសីប្រចាំខែមិនិនាឆ្នាំ2025ដើមខែលោកអ្នកដែលកើតឆ្នាំថោះគឺលោកអ្នកត្រូវរក្សាផ្លូវចិត្តផ្លូវកាយឲ្យរឹងមាំលោកអ្នករក្សាផ្លូវចិត្តផ្លូវកាយឲ្យរឹងមាំបន្តិចអ្នកកើតឆ្នាំថោះដោយសារឆ្នាំថោះនៅដើមខែមិនិនានេះនឹងអាចមានគេលៀបពណ៌នឹងអាចមានគេចំណែននឹងអាចមានគេប្រកាច់ប្រខូចនឹងអាចមានគេនិយាយមិនល្អមកដាក់យើងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះលោកអ្នកដើមខែមិនិនាចូលមកដល់សូមឲ្យលោកអ្នកប្រយ័ត្នប្រយែងបន្តិចជាពិសេសធ្វើចិត្តឲ្យរឹងមាំមិនបាច់តបតជាមួយគេទេ ពីព្រោះលោកអ្នកនឹងមានគេលៀបពណ៌និយាយមិនល្អប្រកាច់ប្រខូចមកលើយើងប៉ុន្តែសូមធ្វើអំពើល្អតែមួយមុខគត់មាសសុទ្ធមិនខ្លាចភ្លើងអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំថោះសូមកុំខ្វល់ជាមួយនឹងមាត់ចាបមាត់ព្រៀបមាត់ឆ្កែមាត់ឆ្មាដែលមកប៉ុនប៉ងដែលមកធ្វើបាបយើងគឺយើងកុំខ្វល់ព្រោះថាការចំណែនការនិន្ទាការឈ្នានីសការលៀបពណ៌របស់យើងគឺមិនជាអមតៈទេប៉ុន្តែពេលខ្លះបើយើងឮគេលៀបពណ៌ឮគេនិយាយយើងយកទៅឆុងឆាំងទៅអាហ្នឹងយើងចាញ់គេវិញណាអញ្ចឹងយើងមិនបាច់តបតយើងមិនបាច់ខ្វល់ជាមួយទេអញ្ចឹងយើងនៅចិត្តឲ្យជាក់នៅចិត្តឲ្យស្ងៀមអ្វីអ្វីគឺនឹងបានល្អត្រឡប់មកវិញប៉ុន្តែបើយើងយកកំហឹងទៅតបតជាមួយនឹងរឿងដែលបានកើតឡើងហើយគឺអត់ល្អទេអញ្ចឹងដើមខែមុននេះបើមានអ្នកណានិយាយដើមយើងក៏និយាយទៅមានណាគេថាអីក៏ថាទៅយើងមិនបាច់ខ្វល់នាំតែពិបាកនៅក្នុងដួងរាជហារតីរបស់យើងទេដួងហារតីមិនខ្វល់ទេណាឲ្យវាទៅតាមដំណើររបស់វាទៅតែវានិយាយហត់វាស្បត់វាឈប់និយាយហើយលើលោកនេះគ្មានណានិន្ទាទេប៉ុន្តែគ្រាន់តែជម្រាបប្រាប់ថាអ្នកកើតឆ្នាំថោះដើមខែនឹងមានគេលៀបពណ៌នឹងមានគេចំណែននឹងមានគេឈ្នានីសហើយក៏នឹងមានគេធ្វើបាបយើងអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំថោះហ្នឹងត្រៀមណាកុំទៅខ្វល់កុំទៅកើតទុកហើយក៏កុំទៅគិតណាថាអីថាទៅបាទអញ្ចឹងសូមជូនពរឲ្យអ្នកដែលកើតឆ្នាំថោះហ្នឹងបានល្អបានជោគជ័យកុំខ្វល់បាទពីថ្ងៃ9ដល់ថ្ងៃ13លោកអ្នកដែលកើតឆ្នាំថោះគឺនឹងមានដំណឹងមិនល្អចូលមកអាចនឹងមានសាច់ញាតិទទួលមរណភាពឬមួយក៏មានគ្រោះថ្នាក់ចឹងអ្នកដែលកើតឆ្នាំថោះគេថានឹងមានដំណឹងបាត់បង់សាច់ញាតិចឹងពីថ្ងៃទី9ដល់ថ្ងៃទី13លោកអ្នកនឹងមានដំណឹងគេហៅថាបាត់បង់សាច់ញាតិដូចថាសាច់ឆ្ងាយអីអញ្ចឹងណាគាត់ទទួលមរណភាពអីអញ្ចឹងទៅខ្ញុំរហូតមកដល់ពេលនេះខ្ញុំនៅតែនិយាយថារឿងអ្វីក៏ដោយខ្ញុំស្ទុះទាយគឺចង់ឲ្យត្រូវប៉ុន្តែរឿងនេះមួយប៉ុន្តែខ្ញុំរឿងនេះមួយណាអារឿងសាច់ញាតិស្លាប់ទទួលមរណភាពហ្នឹងគឺខ្ញុំអត់ចង់និយាយទេហើយក៏មិនបួងសួងឲ្យរឿងនេះក្លាយទៅជាការពិតដែរប៉ុន្តែមិនដឹងធ្វើម៉េចចឹងមានតែបួងសួងទៅឲ្យខ្ញុំទាយខុសទៅអារឿងដែលដែលដែលមិនល្អដំណឹងអាក្រក់ហ្នឹងមានសាច់ញាតិមិនអីស្លាប់អីហ្នឹងគឺខ្ញុំសុំថាឲ្យខុសចោះណាបាទអញ្ចឹងសូមឲ្យហេងទាំងអស់គ្នាអាយុយឺនយូរអមតៈប៉ុន្តែបងប្អូនត្រូវដឹងថារូបាំងទុក្ខំអនិច្ចំអនត្តាសេចក្តីស្លាប់នឹងអ្នកណាក៏មានដែរប៉ុន្តែគ្រាន់តែថាមុននឹងក្រោយអញ្ចឹងយើងក៏អឺគេថាត្រៀមចិត្តទៅបាទធ្វើបុណ្យឲ្យល្អទៅប៉ុន្តែថាមិនឲ្យកើតការពិតចោះពីថ្ងៃ9ដល់ថ្ងៃ13ហ្នឹងនឹងអាចមានដំណឹងមិនល្អហ្នឹងត្រឹមតែថាខាតបង់អីតិចតួចទៅកុំឲ្យមានអ្នកបាត់បង់ស្លាប់អីជាដើមមិនចង់ឮទេចឹងសូមឲ្យបានសុខសប្បាយកាក់កបទាំងអស់គ្នាណាពីថ្ងៃទី9ដល់ថ្ងៃ13អ្នកកើតឆ្នាំថោះអាចនឹងមានរឿងមិនល្អចូលមកឬមួយក៏សាច់ញាតិសាច់ឆ្ងាយទទួលមរណភាពអីជាដើមអញ្ចឹងត្រូវតែប្រយ័ត្នប្រយែងតិចពីថ្ងៃ9ដល់ថ្ងៃ13ពីថ្ងៃទី20ដល់ថ្ងៃទី24អ្នកដែលកើតឆ្នាំថោះនឹងទទួលបានគេហៅថាអឺអ្នកធ្វើការឡើងស័កបាទឡើងតួនាទីឬមួយក៏គេកោតសរសើរអីអញ្ចឹងទៅណាអ្នកកើតឆ្នាំថោះណាបាទចាប់ពីថ្ងៃទី20ដល់ថ្ងៃទី24នឹងឡើងឋានៈឡើងតួនាទីអញ្ចឹងកាលណាតែឡើងឋានៈឡើងតួនាទីប្រាក់ខែក៏ឡើងដែរ ចឹងពីថ្ងៃទី20ដល់ថ្ងៃទី24លោកអ្នកដែលកើតនៅឆ្នាំថោះណាបងប្អូនកត់ទុកណានឹងឡើងបុណ្យស័ក្តិឋានៈតួនាទីហើយលោកគ្រូខ្ញុំអត់ធ្វើការផងខ្ញុំរកស៊ីអានឹងរកស៊ីបានឃើញមុខរបរថ្មីឃើញចំនួនថ្មីឲ្យយើងរកស៊ីកាន់តែមានឲ្យយើងរកស៊ីកាន់តែកាក់កបអញ្ចឹងពីថ្ងៃទី20ដល់ថ្ងៃទី24ឡើងឋានៈតួនាទីរកស៊ីមានបានកាក់កបសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះលោកអ្នកដែលកើតឆ្នាំថោះចុងខែកុំដើរឆ្ងាយណាបាទលោកអ្នកដែលកើតឆ្នាំថោះចុងខែកុំដើរឆ្ងាយបើសិនជាចាំបាច់ការងារនឹងត្រូវតែដើរដើរឲ្យមាន3ស្ដីឲ្យមាន4កុំទៅណាតែឯងហើយមិនគួរធ្វើដំណើរពេលយប់ទេបាទមិនគួរធ្វើដំណើរពេលយប់ទេធ្វើដំណើរពេលថ្ងៃឲ្យល្អជាងយប់បាទអញ្ចឹងចុងខែកុំដើរឆ្ងាយណាបាទហើយបើសិនជាចាំបាច់អូយលោកគ្រូមហាជុំខ្ញុំអឺត្រូវទៅទៅហើយព្រោះការងារសំខាន់អាហ្នឹងយើងក៏ទៅទៅប៉ុន្តែយើងត្រូវតែគេហៅថាប្រុងប្រយ័ត្នហើយកុំធ្វើដំណើរនៅពេលយប់ប៉ុន្តែបើត្រូវធ្វើហើយអាហ្នឹងយើងរកគ្នាទៅពីព្រោះថាបើជិះឡានមួយតែឯងតែមានគ្រោះថ្នាក់អាហ្នឹងអាចបញ្ហាប៉ុន្តែបើមានគ្នាបានរាសីគេយោងរាសីគេយោងអាហ្នឹងយើងល្អត្រឡប់មកវិញហើយអញ្ចឹងចុងខែកុំដើរឆ្ងាយណាសំណប់ចិត្តទាំងអស់គ្នាបើដើរឆ្ងាយដើរដោយមានការប្រយ័ត្នប្រយែងកុំកុំធ្វើដំណើរពេលយប់ហើយបើសិនជាបើសិនជាគេថាចាំបាច់ចាស់យើងប្រយ័ត្នប្រយែងឲ្យខ្លាំងបងប្អូនណាបាទចឹងចុងខែកុំដើរឆ្ងាយណាហើយអ្នកដែលកើតនៅឆ្នាំថោះរាសីប្រចាំខែមិនិនាឆ្នាំ2025លោកអ្នក comment លេខសំណាងលេខ239ពណ៌សំណាងគឺពណ៌អឺពណ៌ប្រផេះណាបាទពណ៌សំណាងពណ៌ប្រផេះអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាងលេខ239បាទលេខ239ហើយពណ៌សំណាងគឺពណ៌ប្រផេះបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះ comment លេខសំណាងទៅលេខ239អ្នកខ្លះស្វាមីយើងកើតឆ្នាំថោះក៏យើងអាច comment ជូនគាត់បានដែរកូនដែលកើតឆ្នាំថោះក៏អាច comment ឲ្យបានដែរលេខសំណាងណាព្រោះបែងចែកដាក់ហ្នឹងគឺដាក់តម្រូវនឹងឆ្នាំទាំងអស់បាទអញ្ចឹង239ពណ៌លេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំថោះលោកអ្នកដែលកើតនៅឆ្នាំថោះទាំងអស់ណាឬមួយក៏លោកអ្នកដែលកើតនៅឆ្នាំផ្សេងខ្ញុំសូមណែនាំនៅវត្ថុមង្គលមួយដែលលោកអ្នកគួរតែមានគោរពបាទគួរតែមានគោរពគោរពនៅក្នុងផ្ទះដើម្បីឲ្យឈ្នះមាសត្រូវដើម្បីឲ្យកាក់កបដើម្បីឲ្យជួបតែមនុស្សល្អបាទបាទនេះគឺជាមេតបគួនអ៊ីបងប្អូនណាបាទរូបមេតបគួនអ៊ីនេះសម្រាប់បងប្អូនកូនក្មួយដែលជាអ្នកជំនួញដែលជាអ្នកលក់ដូររកស៊ីដែលជាអ្នកធ្វើការចង់ឲ្យជួបតែមនុស្សល្អចង់ឲ្យជួបតែបុគ្គលស្មោះត្រង់ចង់ឲ្យឈ្នះអស់មាសត្រូវចង់ឲ្យកម្លាំងខ្លាំងចង់ឲ្យគំនិតប្រាជ្ញាវៀងវៃចង់ឲ្យជួបមនុស្សស្មោះត្រង់ណាហើយកុំឲ្យចាញ់នៅការយាយីធ្វើបាបចំណែននន្ទាបងប្អូនគោរពមេតបគួនអ៊ីលោកអ្នកមើលរឿងសាមកុកលោកអ្នកប្រកាសជាស្គាល់មេតបគួនអ៊ីឯងមេតបគួនអ៊ីយើងចំណាំមើលណាអ្នកលក់ដូររកស៊ីអ្នកធ្វើការធ្វើកាយធំធំអុកញ៉ាមន្ត្រីគឺគេតែងតែគោរពមេតបគួនអ៊ីនៅក្នុងផ្ទះប៉ុន្តែយើងអត់ដឹងថាមេតបគួនអ៊ីនគោរពដើម្បីអីទេគោរពទី1គឺចាំបាច់បំផុតត្រូវការមនុស្សស្មោះត្រង់ព្រោះគួនអ៊ីគឺជាមេតបមួយដែលស្មោះត្រង់គឺស្មោះជាទីបំផុតទី2គឺគោរពមេតបគួនអ៊ីដើម្បីឈ្នះអស់មាសត្រូវព្រោះគួនអ៊ីនេះខ្លាំងណាស់មកកំបិតនេះគឺបហាសម្លាប់មេតបបាទដាច់ទាំងក្បាលសេះដាច់ទាំងក្បាលមនុស្សទី3ភាពស្មោះត្រង់គុណធម៌ទី4ការប្រកួតប្រជែងទី5កំចាត់ในការនិន្ទាឈ្នានីសអញ្ចឹងបងប្អូនដូចថាយើងអ្នករកស៊ីយើងអ្នកធ្វើការចង់ឲ្យឈ្នះមាសត្រូវចង់ឲ្យកាក់កបចង់ឲ្យរីកចម្រើនចង់ឲ្យល្អបងប្អូនណាអាចជាវនៅមេតបគួនអ៊ីនេះយកទៅគោរពបូជានៅផ្ទះបងប្អូនបានដាក់គោរពបូជាកាលណាឈ្នះមាសត្រូវកាលនោះរីកចម្រើនអត់មានអ្នកណាមកប៉ុនប៉ងយាយីទេកំបិតនេះគឺជាកំបិតបហាកំបិតក្បាលនាគកាប់មកកំបិតនេះដាច់ក្បាលសេះដាច់ក្បាលមនុស្សអញ្ចឹងអ្នកដែលអាក្រក់អ្នកដែលអត់ល្អអីគឺបងប្អូនអាចគោរពមេតបគួនអ៊ីនេះបានក្រោយតែពីគោរពហើយគឺកាក់កបរីកចម្រើនត្រឡប់មកវិញអញ្ចឹងបងប្អូនលោកអ្នកណាដែលកំពុងតាមដានទស្សនាចង់ឲ្យរាសីឡើងចង់ឲ្យឈ្នះមាសត្រូវចង់ឲ្យធ្វើអ្វីបានកាក់កបគោរពមេតបគួនអ៊ីហើយអត់ពិបាកគោរពទេយើងយកទៅដាក់នៅក្នុងផ្ទះរបស់យើងយើងដុតធូបគោរពបូជាក៏បានយើងយកទៅដាក់ជាវត្ថុមង្គលក៏បាន ឬមួយក៏យើងមានងារធំមានកន្លែងធ្វើការមានប្រូមានការិយាល័យយកទៅដាក់នៅកន្លែងធ្វើការរបស់យើងបានឬមួយប្តីយើងគេធ្វើបាបគេចំណែនគេនិន្ទាគេឈ្នានីសខ្លាំងលោកអ្នកក៏អាចយកមេតបគួនអ៊ីនេះយកទៅគោរពបានដែរមេតបគួនអ៊ីដែលខ្ញុំបានបង្ហាញជូនលោកអ្នកនេះគឺធ្វើពិធីបើកប៉ណេតរួចហើយហើយក៏មានឫទ្ធិអំណាចខ្លាំងដែរអញ្ចឹងបងប្អូនយកទៅគោរពបូជាគឺបងប្អូននឹងទទួលបានលៀបសំណាងត្រឡប់មកវិញអញ្ចឹងបងប្អូនណាចង់បានមេតបគួនអ៊ីលោកអ្នកអាច chat ចូល page ឬមួយក៏ទំនាក់ទំនងតាមលេខ Telegram ដូចខ្ញុំបានជំរាបជូនអញ្ចឹង07គុត29 29 38 099 40គុត86 37លោកអ្នកអាចជាវបានណាមេតបគួនអ៊ីនេះខ្ញុំមានតិចអង្គណាបាទខ្ញុំមានតិចអង្គមានប្រមាណតែ4 5អង្គទៀតទេហើយអញ្ចឹងរកអ្នកដែលមាននិស័យអញ្ចឹងបងប្អូនណាដែលមាននិស័យបងប្អូនអាចជាវមេតបគួនអ៊ីពីលោកគ្រូមហាជុំយកទៅគោរពបូជាបានណាបាទយកទៅគោរពបានប្រកែណាបងប្អូនមិនបាច់ឆ្ងល់ទេខ្ញុំបកស្រាយប្រាប់ហើយមេតបគួនអ៊ីគោរពព្រះអង្គនឹងទទួលបានភាពស្មោះត្រង់ពីអ្នកនៅជុំវិញខ្លួនកំចាត់សត្រូវមានឫទ្ធិអំណាចហើយអត់ចេះចាញ់អ្នកណាទាំងអស់ឈ្នះណាបងប្អូនណាបាទអញ្ចឹងយើងគោរពទៅសុខសប្បាយកកបបងប្អូនខ្លះគាត់ឆ្ងល់ឆ្ងល់ថាឃើញតែគេគោរពហើយហេតុអីបានគោរពមានន័យអីតានឹងការពិតគឺគោរពដើម្បីរឿងនឹងបាទអញ្ចឹងយើងគោរពទៅលោកនឹងឲ្យផលឲ្យលៀបឲ្យសំណាងដល់យើងរឹតយើងកាន់តែខ្លាំងរឹតយើងកាន់តែល្អយើងក៏ជោគជ័យកាន់តែច្រើនអញ្ចឹងបងប្អូនអាចជាវមេតបគួនអ៊ីនេះយកទៅគោរពបានបងប្អូនណាបាទ។